ពេលទ្រុកកើតបានសាយសិបប្រាំបីម៉ោងម៉ាក់ម៉ាក់គួរឲ្យគ្រូពេទ្យធ្វើតេស្តជួសកាន់ជើងកូនការធ្វើតេស្តមានសារៈសំខាន់ណាស់ដើម្បីបណ្ដឹងពីរោគសញ្ញាពីកំណើតរបស់ទ្រុកដែលអាចឲ្យគ្រូពេទ្យអាចព្យាបាលទាន់ពេលធ្វើឲ្យទ្រុកលូតលាស់ល្អហើយបញ្ញាស្មារតីវិវត្តធម្មតាបន្ទាប់ពីកើតបានសាយសិបប្រាំបីម៉ោងគ្រូពេទ្យនឹងធ្វើតេស្តកាន់ជើងទ្រុកដោយយកឈាមពីការជួសកាន់ជើងអាអូន ឬរឹតបីដំណក់ទៅផ្ដិតលើក្រដាសយកទៅពិនិត្យនៅមន្ទីរពិសោធន៍ម៉ាក់ប៉ាបានដឹងរឿងអត់តើការធ្វើតេស្តកញ្ជើងមានប្រយោជន៍អ្វីខ្លះការធ្វើតេស្តឈាមតាមរយៈការជួសកញ្ជើងបេប៊ីដើម្បីរោគជំងឺមេតាបូលិកពីកំណើតដែលធ្វើឲ្យទារកបាត់បង់ការលូតលាស់ផ្នែកប្រាជ្ញាស្មារតីទៅជាបញ្ញាខ្សោយរាងកាយក្រិនឬអាចធ្វើឲ្យអាអូនស្លាប់បើព្យាបាលមិនទាន់ពេលវេលាតើជំងឺមេតាបូលិកពីកំណើតមានអ្វីខ្លះ ជំងឺបណ្ដាមកពីវិបត្តិសារធាតុបំលែងសម្រាប់ក្រុមវីតាមីន B6 ធ្វើឲ្យប្រកែកខ្លាំងខ្វាក់ពីការខួរក្បាលជំងឺបណ្ដាមកពីកង្វះអរម៉ូនក្រពេញទីរ៉ូអ៊ីតធ្វើឲ្យទារកមិនសូវលូតលាស់បញ្ញាស្មារតីកម្ពស់ស្បែកលឿងទល់លាមកជំងឺទាក់ទងនឹងការបញ្ចេញស្លេស្មខក្នុងសួតមកពីវិបត្តិលំពេងក្នុងការរំលាយអាហារធ្វើឲ្យទារកលូតលាស់យឺតរលាកសួតមានបញ្ហារំលាយអាហារ ជំងឺបណ្ដាមកពីកង្វះអង់ស៊ីមសម្រាប់មុខងារនៃក្របឈាមក្រហមធ្វើឲ្យក្មេងស្លេកស្លាំងស្បែកលឿងវីដេអូនេះគ្រាន់តែជាចំណេះដឹងសុខភាពដើម្បីចែករំលែកប៉ុណ្ណោះសម្រាប់ព័ត៌មានលម្អិតលោកអ្នកគួរទៅជួបពិគ្រោះជាមួយគ្រូពេទ្យអរគុណសម្រាប់ការទេសនាវីដេអូមួយនេះទឹកដៃធម្មជាតិសាំងតាម៉ង់ផលិតផលសុទ្ធនាំចូលពីប្រទេសបារាំង